ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបងដែរនឹងខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើជ្រក់ឆៃថាវចាសសូមតាមដានទស្សនាវីដេអូទាំងអស់គ្នាចាគ្រឿងផ្សំមានដូចជាមើមឆៃថាវមានការ៉ុតខ្ទឹមសខ្ទឹមក្រហមម្ទេសដៃនាងត្រសក់ចំណែកនេះមានអំបិលមាត់ទឹកត្រីទឹកខ្មេះស្ករសចាំតមកយកក្បាត់មុខពីរយកមកចាត់វាឲ្យស្ដើងហើយយើងយកវាទៅច្របាច់អំបិលដើម្បីកុំឲ្យឆៃថាវនឹងវាមានរសជាតិហាងស្ដើងហើយឥឡូវនេះការ៉ុតម្ដងចាចំពោះការ៉ុតហ្នឹងក៏ស្ដើងដូចគ្នាដែរហើយយើងអាចដាក់ចាត់លាយគ្នាតែម្ដងដើម្បីច្របាច់អំបិលចាំបងប្អូនឥឡូវយើងហាន់ការ៉ុតអីហ្នឹងឆៃថាវនឹងវាហើយយើងចាប់ដើមច្របាច់អំបិលចាច្របាច់អំបិលកុំឲ្យការ៉ុតនោះវារឹងហើយឲ្យឆៃថាវនោះវាបាត់អាជាតិហាងណាចាំអំបិលយើងទៅច្របាច់យើងដាក់ពីស្លាបព្រាទៅ3ស្លាបព្រាបាយទៅចាឥឡូវនេះយើងច្របាច់ឆៃថាវហើយនឹងការ៉ុតនោះវាទុនជាមួយអំបិលហើយរយៈពេល5នាទីតោះមកយើងអាប់វាជាមួយទឹកអំបិលនឹងរយៈពេល15នាទីសិនណាចាំយើងយកវាមកលាងទឹកសម្អាតជាតិអំបិលនឹងចេញចាំបងប្អូនឥឡូវនេះឆៃថាវនឹងការ៉ុតនឹងវាទន់ចូលជាតិជាមួយអំបិលហើយឥឡូវយើងច្របាច់ទឹកអំបិលនឹងចេញហើយយកវាទៅលាងទឹកម្សៅទៀតចឹងយើងលាងជាតិអំបិលនឹងចេញឲ្យអស់ម្សៅទៅបានយើងអាចយកទៅធ្វើជ្រក់បានយើងមកផ្សំគ្រឿងដើម្បីធ្វើជ្រក់ចានេះខ្ញុំដាក់ទឹកខ្មេះ2ស្លាបព្រាបាយទឹកត្រី2ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយកន្លះដាក់ទឹកសក់ចូលវាលវាបន្តិចណាព្រោះសក់នេះយើងអាចបានបាញ់អំបិលវាចូលជាតិជាមួយគ្រឿងយើងបន្តិចតបមកឆៃថាវនិងការ៉ុតដែលយើងច្របាច់អំបិលទុកមុនហ្នឹងយើងមកដាក់ចូលគ្នាមកដាក់ខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសចូលទៅចាប់ពីយើងដាក់ខ្ទឹមសខ្ទឹមក្រហមចូលទៅវាឈ្ងុយរសជាតិជ្រក់ឡើងមកតែម្ដងចា៎នេះយើងអាចញ៉ាំជាមួយត្រីអាំងឬក៏សាច់ជ្រូកចៀនមាន់ចៀនអីណា
นี่ធ្វើជ្រក់សម្រាប់លក់បាយស្រោបក៏បានចាប់បងប្អូននេះឲ្យខ្ញុំច្របល់ចូលជាតិអស់ហើយណាហើយភ្លក់មើលតាមចំណង់ចំណូលចិត្តចាក់ឃើញថារសជាតិជូរផ្អែមហឹរនិងល្មមចាចំពោះជ្រក់ជាទូទៅគឺធ្វើរសជាតិរៀងផ្អែមបន្តិចណាទៅវាឆ្ងាញ់ចាក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀត